សួស្តីពុកម៉ែបងប្អូនថ្ងៃទី19ខែ1ឆ្នាំ2025វាគៀកជាមួយនឹងរដូវកាលទេទៅហើយតកតងជាមួយនឹងការប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN លើដំណាំកៅស៊ូនៅរដូវកាលទេគឺយើងបាញ់ដើម្បីព្យាបាលដើមឲ្យមានដង្ហើមជ័រឡើងវិញនៅរដូវកាលដែលយើងត្រូវបើកមុខជាថ្មីឡើងវិញសម្រាប់បងប្អូនដែលមានបញ្ហាតកតងជាមួយនឹងដំណាំកៅស៊ូដែលមានបញ្ហាទិន្នផលជ័រខ្សោយឬក៏បញ្ហាដាច់មុខជា បញ្ហាផ្សិតបញ្ហាប្រេះសម្បកនិងបញ្ហាកៅស៊ូផ្សេងផ្សេងទៀតបងប្អូនសម្រាប់អត្ថប្រយោជន៍វាគឺវាព្យាបាលដើមនឹងឲ្យមានដង្ហើមជ័រឡើងវិញធ្វើឲ្យដើមកៅស៊ូមានលំហូរជ័រល្អតកតងជាមួយនឹងទិន្នផលវាអាចកើនទៅតាមនឹងដែរបងប្អូនបើសិនជាបងប្អូនមានចម្ងល់តកតងជាមួយនឹងរបៀបប្រើប្រាស់បងប្អូនអាច comment នៅខាងក្រោមវីដេអូឬក៏chat ចូល page ផ្ទាល់ដើម្បីប្រឹក្សាជាមួយនឹងខាងក្រុមការងារបច្ចេកទេសដោយឥតគិតថ្លៃអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់នៅត្រឹមហ្នឹងសូមអរគុណការថែទាំកៅស៊ូនៅរដូវកាលទេតកាន់ឌស៊ីផលិតផលមានការទទួលស្គាល់ពីពុកម៉ែបងប្អូនប្រជាកសិករទូទាំងប្រទេសកម្ពុជាដែលបានយកទៅប្រើប្រាស់លើដំណាំកៅស៊ូជាច្រើនឆ្នាំមកហើយ ប្រើកាន់ឌស៊ីនៅរដូវកាលទេតដើម្បីលាងសម្អាតដើមព្យាបាលជំងឺកៅស៊ូបំពន់ស្លឹកឲ្យឆាប់ចាស់ការពារបញ្ហាអុចស្លឹករលាកស្លឹកជំនួយសម្បកឆាប់ដុះបំពេញសាច់លឿនព្យាបាលដើមឲ្យមានដង្ហើមជ័រឡើងវិញជាសះស្បើយយ៉ាងឆាប់រហ័សចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។